ធ្វើបុណ្យតនខែភ្លឺតាមកពិតលោកសំដែងច្រើនហើយតែគ្រាន់ថាជាការរំលឹកអ្នកឃើញអំពីខែមន់សន្តដៅជាពិសេសបុណ្យភ្ជុំបិណ្ឌក៏ដូចជាបុណ្យអីផ្សេងផ្សេងទៀតមិនមែនត្រឹមតែបុណ្យភ្ជុំបិណ្ឌទេគឺថាឪពុកម្ដាយរស់នៅជាមួយនឹងខ្លួនហ្នឹងក៏បីធ្វើសេចក្តីល្អជាមួយគាត់ទៅហើយគុំដល់ពេលគាត់ឈឺគាត់ដេកនឹងកន្ទេលគេហៅថាចិត្តស្លាប់ណាបាននាំបងប្អូននាំចៅនាំកូនឯងមកមើលគាត់ហើយជូនបាយជូនទឹកវាហួសពេលគេថាពងកហ្នឹងវាដេកហើយបងហ្នឹងដល់ពេលអញ្ចឹងទៅគឺថាបើទោះបីជាបច្ច័កទោះបីជាជូនអ្វីក៏គាត់ហូបមិនបានដែរតែជាពិសេសរដូវកាន់បិណ្ឌភ្ជុំបិណ្ឌហ្នឹងកុំឲ្យដាច់បើថាយើងនៅឆ្ងាយមិនបានអីក៏បានបញ្ជូនលុយបញ្ជូនកាក់ប្រកាសអីជូនគាត់ខ្លះដែរឬក៏បើយើងមានលទ្ធភាពដែលអាចមកបាននឹងមកជួបជុំគាត់ម្ដងទៅថ្វាយង្គមជូនបាយជូនទឹកជូនសម្លៀកបំពាក់ឬក៏ជូនគាត់ទៅវត្តអីចឹងទៅអាហ្នឹងយើងធ្វើបន់តាន់ខែភ្លឺតាន់ពេលវេលាអង្គមចាំដល់ពេលគាត់ឈឺចិត្តមរណាយបាននាំគ្នាមកធ្វើយំធ្វើស្រែកអីហ្នឹងវាហួសពេលហើយដល់ពេលគាត់ស្លាប់ទៅទៀតមិនដឹងថាយើងធ្វើបន់មែនហ្នឹងវាធ្វើបន់ដូចជាខែល្ងឹតធ្វើបន់រាវនឹងសម្ងៃហ្នឹងយើងដឹងហើយថាតួនាទីរបស់យើងដែលជាកូនប្រុសស្រីហ្នឹងយើងធ្វើជាមួយគាត់នៅពេលដែលគាត់ចាំយើងចាំគាត់អីចឹងទៅនឹងអាហ្នឹងគឺថាជាការល្អហើយដល់ពេលគាត់ធ្វើមរណកាលទៅអាហ្នឹងយើងក៏មិនសូវសោកស្ដាយដែរហើយយើងធ្វើបន់ទៅទៅទៅរឿងបានមិនបានអាហ្នឹងវាមិនដឹងជាត្រូវទៅណាបន់ហ្នឹងបងតែប្រពុតព្រះអង្គទ្រង់ឲ្យយើងនឹងធ្វើបន់តក្កណានុពទានទៅទៅទៅហើយគីឡូញាតញាតរបស់យើងនេះដែលគាត់ត្រូវធ្វើមរណកាលទៅឬក៏មាតាបិតាអីដែលគាត់ធ្វើមរណកាលទៅជួនកាលគាត់ផ្លត់កតិណាមួយមិនល្អដោយគាត់ឡាយទៅចិញ្ចឹមទំនប់បំរុងយើងហ្នឹងណាខ្វល់ខ្វាយពួកយើងគាត់ធ្លាក់ទៅក្នុងកំណើតប្រេតនរកអីចឹងទៅយើងអត់ដឹងអញ្ចឹងយើងមានតែធ្វើពិធីបន់ឧទ្ទិសជូនគាត់ចឹងទៅទេតែរឿងបានដំដល់មិនដឹងជាដល់ឬក៏មិនដល់អាហ្នឹងមិនដឹងយ៉ាងណាដែរណាញាតិញោមអញ្ចឹងបន្តែថាបើគាត់រស់នៅយើងធ្វើបន់ជាមួយគាត់ឲ្យបានច្រើនជូនគាត់ទៅវត្តឲ្យគាត់ស្ដាប់ធម៌មានសទ្ធាមានបញ្ញាចេះថ្លាក្នុងពុទ្ធសាសនាទៅវាមានពេលវេលាចែកវេនគ្នាណាកុំបន្ទុកទៅលើកូនមួយមួយអញ្ចឹងនឹងកូនបងក៏ធ្វើកូនប្អូនក៏ធ្វើតែបន្តិចបន្តិចម្នាក់ទៅកូន10នាក់ម៉ែឪរស់ស្រួលហើយបន្តែបើប្រចាំគ្នាទេអាហ្នឹងគឺថាម្ដាយពុកហ្នឹងគឺគាត់មានការលំបាកខ្លាំងអញ្ចឹងគាត់រស់នៅគាត់ហូបបានទទួលទានបានយើងធ្វើជាមួយគាត់ឲ្យហើយអាហ្នឹងបានគេហៅថាធ្វើបន់តាន់ខែភ្លឺកុំដល់ពេលគាត់ឈឺឬគាត់ស្លាប់អីនាំគ្នាទៅវេដាអីប្រសាក់សស្រាំស្ដាយនឹងជូនបន់ឲ្យគាត់អាហ្នឹងវាហួសពេលបើគាត់នៅឃើញតាន់ផ្ទះអញ្ចឹងគាត់សប្បាយចិត្តជាមួយយើងហ្នឹងយើងក៏រីករាយជាមួយគាត់ហើយបន់កុសលហ្នឹងវាកើតឡើងដោយការជូនម៉ែឪដែលនៅរស់ហ្នឹងថ្វាយបង្គំជូនបាយជូនទឹកហ្នឹងគឺថាឲ្យយើងរីកចម្រើនរកស៊ីទទួលទានមានបានទៅទៀតព្រោះហ្នឹងស្មារតីសូមលើកយកមកប៉ុណ្ណឹងតែបើគាត់នៅរស់យើងធ្វើបន់ជាមួយគាត់ហើយធ្វើបន់តនខែភ្លឺណាសូមអនុមោទនា